នេះខ្ញុំបានមកខាត់ MV ឲ្យផលិតកម្មដាក់ស្នាមនេះមួយនឹងរៀនច្បងជួយជួយមួយនេះខ្ញុំមកលែតាមនេះមួយហើយអូនបានតែទៅជាមួយនេះខ្ញុំមកនេះកែបាទខ្ញុំដែលសម្ដែង MV បោះសញ្ញាចិត្តរបស់បញ្ញាដែលមានចំណងជើងខាងហើយបាននេះមានចំណងជើងថា1លានច្បាប់1លានសន្យាដែលដឹកនាំសម្ដែងរបស់បាទអនវីតូជាមួយនឹងកពូក្មេងអស្ចារ្យទាំង5កពូនឹងចាត់ចាត់របស់ជំនួយរបស់នេះខ្ញុំនឹងមានរឿងនៅពេលឆាប់នេះ